គាត់ក៏មាន line ID ផងដែរដែល line ID គាត់ហ្នឹងគឺ siu/huay ខ្ញុំ spell ឲ្យ seaw/huay សម្រាប់ព័ត៌មានបន្ថែមអ្នកនាងអាចតាមដានតាមលេខទូរស័ព្ទខាងលើក៏ដូចជា Facebook page របស់គាត់ក៏ដូចជា Instagram ផងដែរហើយខ្ញុំនឹងដាក់ link Instagram ក៏ដូចជា Facebook page ក៏ដូចជាលេខទូរស័ព្ទគាត់នៅក្នុង caption ខាងលើអញ្ចឹងបើសិនអ្នកនាងស្ដាប់បាត់បានអី complete មើលនៅខាងលើ caption video ហ្នឹងអ្នកនាង complete ជួយ like នៅ Facebook page របស់ siu/huay shop ដើម្បី យើងមើលនៅផលិតផលថ្មីៗ គាត់ផុសមកអញ្ចឹងយើងដឹងមក ប៉ុន្តែអរគុណអ្នកនាងច្រើនមែនតើដែលបានតាមដានទស្សនាក្នុងវីដេអូនេះហើយ complete ជួយគ្រប់គ្រងគ្នាទាំងអស់ thank you bye bye